ស្ងាត់ជ្រាបស្ងាត់ឈឹង អើយលក់ដល់ស៊ីថ្ងៃមានតែអ្នកសួតមានអ្នកទិញសួរអ្នកបើអ្នកស្គាល់គ្នាវិញអាឡូអានេះតម្លៃប៉ុន្មានហើយហាងឆេងឡូវតម្លៃប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះអូអត់អីអីចឹងមើលមើលសំលុយគ្រប់ចាំទៅទិញខាងហ្នឹងហើយមានណាទេទុកចិត្តខាងហ្នឹងហើយស្ងាត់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 ឃើញជិះឡានចំ ទិញគេបាត់យើងបានមកផ្ដល់ព័ត៌មានឲ្យគេប៉ុន្តែនិយាយទៅមិនខូចចិត្តឬក៏អន់ចិត្តទេអត់អន់ចិត្តទេសប្បាយចិត្តពេលដែលមិត្តភ័ក្តិបងប្អូនអ្នកស្គាល់គ្នាអីចឹងគាត់មានរបស់ប្រើប្រាស់ណាបាទទោះគាត់ទិញយើងក៏ដោយមិនទិញយើងក៏ដោយអត់ជាបញ្ហាទេបាទសំខាន់គាត់មានបានរបស់ខំសំលុយកាក់ផ្ទាល់ខ្លួនបានទិញយកមកប្រើគឺសប្បាយចិត្តហើយបាទថាឆ្ងល់ចេះឆ្ងល់ទិញខ្ញុំក៏ខ្ញុំត្រូវយកចំណេញទៅទិញឲ្យគេផ្សេងឯណោះទិញគេផ្សេងណាក៏គេត្រូវយកចំណេញគេមានតែលក់តម្លៃខាតឲ្យឯត្រូវទេបាទអញ្ចឹងបើគង់ឲ្យចំណេញដូចគ្នាមកទិញអ្នកស្គាល់គ្នាទៅมันបានអ្នកស្គាល់គ្នារស់តទៅមុខបានផឹកស៊ីមួយគ្នាបានជួងបែងទៀតទេអើយអារម្មណ៍ចង់និយាយមានប៉ុណ្ណឹងឯណាអត់ដឹងនិយាយអីហ៎ តោះអញ្ចឹងពុកម៉ែបងប្អូនចង់ទិញដាច់បាយកាត់ដូមលួសឡានអញ្ជើញមកខាងឃ្លាំង6 3ដើមបានបាទធានាជូនឡានស្អាតស្អាតឡានមានគុណភាពណាបាទទិញដាច់បាយដូម25ខេត្តក្រុងផងដែរបាទ bye bye។